Hello សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្មែរ Tech សូមនាំកលឹះមួយតាក់ទងនឹងទូរស័ព្ទ Oppo គឺសេរី A5S សេរីឆ្នាំ2020ហ្នឹងហើយឥឡូវខ្ញុំសូមណែនាំអ្នកទាំងអស់គ្នាឲ្យចេះ set up lock screen ឲ្យបានត្រឹមត្រូវព្រោះអ្នកខ្លះគាត់អត់បានយល់អំពីការset up lock screen នឹងកាលណាតើយើង set up ឲ្យបានត្រឹមត្រូវនឹងជួបហានិភ័យនៅថ្ងៃក្រោយពេលដែលយើងភ្លេច passcode អូខេឥឡូវខ្ញុំឧទាហរណ៍ឲ្យអ្នកទាំងអស់គ្នាមើលឡើងយើងចូល setting មកបន្ទាប់មកអ្នកទាំងអស់គ្នាចុចកន្លែងអាកន្លែងយើងចាក់ passcode ហ្នឹងកន្លែងនេះ first password ហ្នឹងចុចលើវាមកចូលក្នុងទៀតនេះកន្លែងនេះទៅមកចុចកន្លែង lock screenជាមួយយើងធំអបវាយើងត្រូវបើកវាចុចកន្លែងហ្នឹងមកពួកខ្ញុំ send up password ទៅញ៉ាំប្រើលេខហ្នឹងតែម្ដង verify ម្ដងទៀតអូខេឥឡូវកន្លែងនេះវាឲ្យយើងដាក់នៅ address សម្រាប់ការផ្លិច password ថ្ងៃក្រោយអញ្ចឹងណាអញ្ចឹងខ្ញុំអត់ដាក់នេះជាមួយខ្ញុំនេះមកដាក់ទេ cancel វាឥឡូវខ្ញុំ log ឥឡូវយើងធ្វើការបើកប្រព័ន្ធរបស់យើងភ្លេច password អូខេឥឡូវយើងភ្លេច password បាត់ហើយតែវិធីសាស្ត្រអត់មានទេសូម្បីតែយើងចុចប៊ូតុងនេះដើម្បី reset តាម recovery reset នេះអារ៉ាវានឹងក៏វាអត់ឲ្យដែរអានវិញចឹងប៉ុន្តែបើវិធីសាស្ត្រមានតែមួយគឺអ្នកនរអគ្នាយកទៅកន្លែងជាងឬតទៅកន្លែងណាគេមាន software វាគេមាន unbox វាគេមាននេះវាគេអាចធ្វើឲ្យវា recovery មកវិញបានដោយប្រើ software អញ្ចឹងណានេះជាអាហានិភ័យមួយដែលសម្រាប់អ្នកនរអគ្នាត្រូវតែយល់ដឹងអំពី password តែភ្លេច password គឺចប់ហើយអានឹងសម្រាប់ Oppo វាខុសពីពពួក Samsungអានេះខ្ញុំសូមបង្ហាញកន្លែងហ្នឹងឥឡូវខ្ញុំធ្វើការដោះចេញវិញអូខេឥឡូវខ្ញុំធ្វើការទៅចូលកន្លែង setting ឲ្យដែរបន្ទាប់មកខ្ញុំចូលកន្លែងអាកន្លែងយើងចាក់សោហ្នឹងកន្លែង password first password ហ្នឹងបន្ទាប់មកខ្ញុំចុចកន្លែង lock password ហ្នឹង lock screen password ឥឡូវខ្ញុំធ្វើការដោះវាចេញខ្ញុំធ្វើអបវាបិទវាសិនបន្ទាប់មកខ្ញុំបើកវាសាថ្មីអូខេឥឡូវខ្ញុំធ្វើការបិទវាវិញហើយអញ្ចឹងវាលែងជាប់ហើយដែលខ្ញុំចង់ណែនាំអ្នកនរអង្គនេះឲ្យសិនអាប់ឲ្យបានត្រឹមត្រូវអញ្ចឹងណានៅជួបនៅហានិភ័យថ្ងៃក្រោយពេលយើងភ្លេច password អូខេឥឡូវខ្ញុំចូលកន្លែងអដែលមកយើងចូលកន្លែងនេះកន្លែងដែលទេគឺកន្លែងដែលកន្លែងនេះបន្ទាប់មក lock screen password ហ្នឹងចូលកន្លែងហ្នឹងមកបន្ទាប់មកកន្លែង turn off password turn on password អូខេឥឡូវខ្ញុំវាយ password ចូលខ្ញុំវាយលេខដែលឥឡូវខ្ញុំប្រើលេខហ្នឹងតែម្ដងឥឡូវយើង verify វាសាថ្មីចុចលេខដែលហ្នឹងឲ្យត្រូវមក
អូខេកន្លែងនេះអ្នកទាំងអស់គ្នាគួរតែមាន Gmail មួយ Gmail ដែលយើងប្រើប្រចាំថ្ងៃហ្នឹងបើយើងអត់ចេះបង្កើតទេយើងឲ្យគេបង្កើតឲ្យមកដើម្បីប្រើប៊ូតុង password ហ្នឹងគឺងាយស្រួលនៅថ្ងៃក្រោយយើងផ្លិចយើងអត់ជួបហានិភ័យយើងអាចដោះស្រាយបានអញ្ចឹងណាឥឡូវខ្ញុំឧទាហរណ៍ឥឡូវខ្ញុំវាយ password ខ្ញុំ Gmail ខ្ញុំចូលនេះជា Gmail របស់ខ្ញុំ Gmail របស់ខ្ញុំអញ្ចឹងខ្ញុំចុចបិទវាមកចុចកន្លែងនេះអូខេឥឡូវយើងចុចខាងលើនេះកុំចុច cancel ចុចខាងលើនេះទៀតមកយើងមិនបាច់ចុចអាលើនឹងក៏បានដែរយើងចុច cancel ក៏បានចុចអាលើនេះក៏បានប៉ុន្តែខ្ញុំសូមចុចអាលើនេះគឺល្អយើងអាច scan កាយដៃអញ្ចឹងណាឥឡូវធ្វើ scan កាយដៃអញ្ចឹង scan យកដែរខ្ញុំឲ្យយើង scan អូខេកន្លែងនេះយើងចុច connect វាទៀតមកទៅមិនគណៈការទៀតយើង scan ឲ្យពេញកាយវាវានឹងអូតូឲ្យយើងភ្ជាប់ណាអូខេអញ្ចឹងយើងចុច continue អូខេឥឡូវយើងបាន set up យ៉ាងត្រឹមត្រូវឧបមាថាយើងភ្លេច password នៅមាន scan កាយដៃប៉ុន្តែបើ scan កាយដៃលែងកើតទៀតអាហ្នឹងវារត់តាគ្រូថ្នាក់ទៀតអញ្ចឹងយើងមានវិធីសាស្ត្រមកតង់ទៀតអូខេឥឡូវយើង scan កាយដៃអូម៉ា scan កាយដៃវាខូចអីយ៉ាងវាអត់នេះអីយ៉ាងវាអត់ចេញទេអញ្ចឹងវាអត់ចេញអូម៉ានេះខុសកាយដៃឬក៏ scan កាយដៃអញ្ចឹងយើងមានវិធីសាស្ត្រដោះស្រាយវាបានអូខេអូម៉ាតើយើងចុចមកចុចខុសមកអូខេអ្នកទាំងអស់គ្នាមើលឃើញកន្លែងនេះវាដាក់ថា forgot passwordforgot password អូខេអញ្ចឹងកន្លែងហ្នឹងយើងចុចកន្លែង forgot password ឯណោះអាទូចទូចហ្នឹងអាអក្សរក្រហមហ្នឹងតបមកអ្នកនរអគ្នាមើលកន្លែងនេះប្រើប្រាស់នេះ Gmail អញ្ចឹងយើងបានប្រើប្រាស់នេះ Gmail ចុចកន្លែងហ្នឹងមកតបមកនេះអញ្ចឹងវាបានផ្ញើកូដដើម្បី reset នៅ password របស់យើងហ្នឹងទៅ Gmail មួយហ្នឹងហើយអូខេឥឡូវសូមចាំបន្តិចខ្ញុំសូម skip បន្តិចអូខេអ្នកទាំងអស់គ្នានេះកន្លែងនេះខ្ញុំសូមបញ្ជាក់ថាខ្ញុំអត់បានធ្វើបរិຫານកន្លែងហ្នឹងទេដោយសារទូរស័ព្ទខ្ញុំវាជាប់ថតអញ្ចឹងអញ្ចឹងខ្ញុំខ្ជិលបែបខ្ជិលអីអញ្ចឹងព្រោះថាកន្លែងហ្នឹងយើងគ្រាន់តែយក Gmail ដែលយើងនឹងទៅយើងទៅ sign in នៅក្នុងទូរស័ព្ទផ្សេងក៏បានដែរប៉ុន្តែក្រុមហ៊ុន Oppo ហ្នឹងគេបានផ្ញើកូដប្រហែលជា6ខ្ទង់កូដហ្នឹងអញ្ចឹងគេផ្ញើមកយើងចុចលើហ្នឹងទៅយើងចុចដាន់ទៅវាឲ្យយើង reset នៅ password សារថ្មីហើយអូខេចំណុចនេះអ្នកទាំងអស់គ្នានឹងយល់ហើយកុំចេះតែដាក់ password អីផ្ដេសផ្ដាសប្រយ័ត្នតែភ្លេចអាហ្នឹងជួបហានិភ័យអានេះគ្រាន់តែថាជាគន្លឹះល្អសម្រាប់អ្នកទាំងអស់គ្នាសូមអរគុណបាទចូលចិត្តនៅវីដេអូនេះសូមជួយចុច like subscribe ម្នាក់មួយនឹងខ្ញុំមានកម្លាំងចិត្តលោកកលឹះថ្មីៗ